មានបទពិសោធន៍ប្រកួតនៅលើសង្វៀនប្រហាក់ប្រហែលគ្នាទី1បាទទិញជនទិញក្រុមនឹងទីមត្រីស្វាគមន៍ការប្រកួតបាទគូប្រទេសទី4ជាបន្តទៀតបាទហើយក៏ជម្រាបសួរបងប្អូនបងប្អូនដែលបាទទើបតែបាទចូលទស្សនាឡើងក្រោយផងដែរហើយក៏ជម្រាបសួរបងប្អូនបងប្អូនដែលទើបតែសម្រាប់បាទអំពីការប្រកបបាទអាជីពការងារបាទទើបតែមកទីឋានវិញបាទចឹងក៏បើកទូរទស្សន៍បាទពីនេះនៅក្នុងការគ្រប់គ្រងបាទបណ្ដាលបាទបងប្អូនអាចទស្សនាតនបាទទើបតែគូទី4ទេបាទនៅសល់គូឯកមួយគូទៀតបាទនៅសង្វៀនគូស្រងបាទ King of Power គុនខ្មែរបាទទី1រវាងឡាកោលោយមិនឌីបាទកូនកំប់នឹងស៊ីធីរិនបាទប្រភពលោកឆ្វេងចូលបាញ់ដល់មួយទៀតបាទរបស់ម៉ាឌីឆ្វេងឆ្នាំក៏របស់ធីរិនតស្ដាំចាក់ឆ្វេងដល់ស្ដាំជើងគង់ស្ដាំឆ្វេងមួយទៀតជើងគង់ជើងគង់បាទលោកបញ្ញាដាក់ពីសុភាបាទកាត់កាត់លេខទី2បាទមកដាក់សង្វៀនប្រកាសប្រកួតបន្តបាទកំពុងតែបាទមើលចុះមើលឡើងបាទសម្លឹងចុះឡើងដេញបត់កៃទៅគង់ឆ្វេងចូលបាទចង់ដង្ហើមអូយបាទជើងគង់ហោះរបស់ម៉ាឌីទៅលើបាទស៊ីធីរិនបាទកំពុងតែបាទមើលចុះមើលឡើងចាប់កាច់បាទអត់ត្រូវសមៀននេះបាទប្រកាសប្រកួតបន្តទៀតបាទតាំងគូនេះរៀងរង្វល់បន្តិចបាទតែបាទការចេញកំដាប់ដៃបាទក៏ដូចជាបាទអពរតែពីគឺថាធ្ងន់បាទពេលដែលកីឡាករគាត់អាចនឹងរំលោភបានក្នុងការប្រកួតនឹងយឺតយឺតបាទតែធ្ងន់បាទវិញតាមទៅច្រាស់នេះទៅមកជួយតាមទៅមកទៀតឆ្នាំរបស់ធីរិនជាមួយមកនេះត្រឹមតោះស្ដាប់ចាក់ជើងបាត់តោះចោលទៀតអូយបាឡនណាស់បាកាត់ជើងបាត់បាដាក់ចូលទៀតតោះទៀតបាលុកស្ដាប់ទៅច្រាស់នេះទៅមកស្ដាប់របស់បាឌីជិះទូឆ្វេងរបស់បាឌីលោកកញ្ញាដាចាប់យីមួយលើកទៀតបាក្រោមរបស់ធីរិនឆ្វេងដាក់របស់បាឌីជុងឆ្វេងដាក់វាទីចុងក្រោយនៅក្នុងការប្រកួតបាទទី1បាទនេះហាក់ដូចជាតាំងអារម្មណ៍ស្ដាប់ឡំដងណាបាទទី1នេះចប់ទី1ទី1ទឹកទី2បាទហើយមួយផ្លេតតែប៉ុណ្ណោះយើងដល់ពាក់កណ្ដាលផ្លូវហើយបាទនៅក្នុងការប្រកួតតែសត្រេះទាំងពីរប្រកួតគ្នាតែ3ទឹកទេបាទមួយតតមួយធាក់បាទដួលបាទកោចាប់ជង្គង់ជង្គង់ជង្គង់អូយបាទតក្រៅមកជើងទៀតតក្រៅមកជើងទៀតបាទរបស់ធីរិនជង្គង់ជង្គង់របស់ម៉ាឌីបាទនៅសន្សំកម្លាំងបាទនៅសន្សំកម្លាំងមិនសូវជាជ្រុលពេកទេបាទសម្រាប់បកលុកធីវធីរិនបាទហើយម៉ាឌីក៏មិនជាជ្រុលពេកដែរបាទដើម្បីឲ្យធីរិនបាទគាត់ចិនចង្វាក់វាមកមុនបាទគាត់តែមានចង្វាក់ចាំពុកម្រាក់គឺចាំត្រង់រត់ច្រាននេះដួលបាទដល់ដល់ចាប់ជើងបានដល់ស្ដាប់ដល់មួយទៀតអូបាទអត់ទៅសង្វៀនតែពីក៏ជិះមកដល់ពាក់កណ្ដាលលើបាទសុទ្ធតែមានប្រវត្តិបាទប្រកួតយូរដែរហើយបាទលុញម៉ាឌីនិងបាទស៊ីធរិនបាទស៊ីធរិននេះពីដើមហើយបងអូនស្គាល់គាត់ថាបាទពុទ្ធធរិនបាទតែឥឡូវដាក់ស៊ីធរិនបាទកាត់ឆ្វេងបាទរះលុញម៉ាឌីនេះក៏បាទបាត់ទៅប្រកួតគាត់យូរដែរបាទសពអ្នកប្រកួតយូរយូរពីដើមពីដើមបាទសម្លឹងមើលមុខគ្នាដល់ស្ដាំជង្គង់ស្ដាំរបស់ម៉ាឌីជង្គង់ឆ្វេងស្ដាំរបស់ម៉ាឌីទៀតបាទទី2នៅតែបាទប្រហាក់ប្រហែលទៅនឹងទី1ដោយសារតែនេះទី2មិនជាសម្រុបខ្លាំងពេកទេបាទពេលខ្លះកន្លងក៏អាចនឹងប្រចាំគ្នាដែរបាទចេញមុនមកបាទនេះថាចេញមុនពេញមកបាទខ្លាំងបាទយ៉ាងទៅយ៉ាងមកក៏ស្ដាំតែកាត់ហោះដល់ស្ដាំទៀត
្លាមហើយស្ដាប់ទៀតស្ដាប់ស្ដាប់ជិះជ្រុំចាំប៊ូស្ត្រង King of Power គុនខ្មែរទឹកទី3ដែលជាទឹកក្រត់អស្ចារ្យទៅជិះជ្រុំមកកាន់ការប្រកួតទឹកទី3ដែលជាទឹកក្រត់ហើយបាទតែបាទតែប្រហែលគ្នាមកជិះទឹកគូនេះតាំងពីទឹក1ដល់ទឹកទី3បាទ3ទីទឹកចុងក្រោយបាទសម្បាក់បៃនៅតែ1-1រៀងរវើរវើតិចចូលកាត់ជង្គង់បាទលោកញ៉ាក់ដាក់ពីសុភិបបងតែបាទចង់បាទចង់មើលទាំងពីរហេតុលបាទសារ៉េត្រឡប់ការពារនេះសិនបាទសារ៉េត្រឡប់ការពារបន្តការប្រកួតបន្តការប្រកួតទៀតបានអត់ក្រោមបាទរបស់ធីរិនធីរិនដេញហើយក៏ឈប់ដេញវិញចូលចាប់កាត់តួទៅពីនេះតាមឡោមីនិតដេញតាត់មួយទៀតបាទនៅសល់មួយនាទីជាងទៀតបាទនៅសល់ទី3តោះស្ដាប់តាមស្ដាប់ចូលពេញឡោបាទរបស់លោកកានីបាទតែកាន់ធៀបប្រាប់ថា1-2 1-2ឲ្យតាត់បាទប៉ុន្តែការបោះបញ្ញោហាក់ដូចជាមិនលឺដល់តាជារបស់មកគ្រូអាស៊ីតរិនទេបាទខឹងអស់ហើយបាទចូលមេដៃមេដៃហើយណាមួយតោះបោកសំជាមួយនឹងបាទកាលាក៏កាត់ចង់ប្រកួតផងទៅក៏ទៅជាបានស្ដាប់តអ្នកទៅខាងក្រោមបាទតទី3នេះគឺបាទធីរិនបាទក៏ទិញបានច្រើនដែរបាទខោពីតង្គុយតាពីបាទចូលតំដាប់ដៃពេញពេញតែម្ដងបាទដល់វិញរ៉ាទីសុភាពបាទកំពុងតែសេរីស្រងតែពីចប់ទឹកចប់តែ3បងកុលក្រហមលុយបាន់ឌីឆ្នាំបង្គោលគៀវដោយពិនទុបាទរបស់សន្តិភាពដល់កាលាចូលលុយបាន់ឌីនឹងកាលាឆ្នាំបង្គោលបាទលើ